មួយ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 នេះឯងជួយជួយទប់ទូកចុងវិញឲ្យពូឌីឡើងនេះ ផុករឹកទេផុក អោនអូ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 នបវលមកខាងនេះខាងនេះអត់ទាចូលក្នុងទាចូលក្នុងអូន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 អូជ្រើជ្រើ ជ្រើតែខាងហ្នឹងឯងខាងនេះរាក់ខាងនេះរាក់ ខាងណារាក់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 ឲ្យញាតទៅខាងរាក់រាក់ទៅខាងរាក់មើលរាក់នឹងរាក់ដល់ចាំមិនញ៉ៃទប់ ផុកផុកមេផុកសិតផុកឯង សិតផុកឯងទៅមុខទៀតបើឲ្យដើរទៅមុខទៀតដើរទៅមុខទៀតមានសម្រាមទេ អត់ទេខាងនេះ អត់មានសម្រាមទេ មានចុងខាងនោះ មានអីគេ មានចុងសម្រាមនៅចុងនោះ អូនៅចុងបាយដើរទៅមុខទៀតដើរទៅមុខទៀតអាខាងណារាក់ប្រាប់ខាងរាក់ពិលដាក់ពិលពិលចំភក់ច្រើនទេ ផុកជាងកន្លះម៉ែត្រ ចូលមកមានអឺមានថ្មទេ អត់មានទេមេ អត់មានទេអញ្ចឹងប្រជាពលរដ្ឋឲ្យយល់ទាំងអស់គ្នាឈប់ឆ្ងល់ មានតែផុកទេ សិតតែផុកហ៎ បាទ អញខាត់គៀននៅទីទៀត អែបគៀនអែបគៀនទៀតអែបគៀននេះ សកប៉ុកហង លូ2អូលូ2វាឡើងជាប់8ម៉ែត្រហ្នឹងទៅបើ8 6 6ម៉ែត្រធំហ่ะរឿងអីដែលទឹកវាមិនហូរមកវាកលទឹកអត់ហូរហ្នឹងនៅកន្លងមកហ្នឹងវានៅអាគោកហ្នឹងនៅគោកអាដើមទីហ្នឹងនៅគោកដើមទីហ្នឹងអាកន្លែងអាកន្លែងចុងកតុយហ្នឹងវាគោកវាដីវាច្រើនព្រោះចេះឆ្ងល់ថាទឹកបុកមកវាកលទឹកមកវាកលវាអត់កលទេថាដុំថ្មអ្នកខ្លះគេថាបិទស្អីបិទស្អីឥឡូវអត់មានទេណម្នាក់នោះចេញបងឯងដើរមកចំហៀងមកចំហៀងទៀតមើល មានទេមានតែ60 សិតផុកហ៎ បាទ បងឯងដើរមកចំហៀងទៀតមកជួយ66បានឡើង71ឡានអញ្ចឹងគ្រាន់តែដីខួក71ឡាន300ម៉ែត្រចម្ងាយ300ម៉ែត្រ71ឡានសម្រាម20ឡានអូយម្ចាស់ថ្លៃគ្រាន់តែលឺគូសឡប់ដែរអានេះថាយើងអត់ដែរដុកក្អែយូរពេលយូរយូរមួយទឹកដុកក្អែសិតតែក្អែលមកនៅមកអស់នៅ មកហើយ មើលយកសម្រាមសម្រាមប៉ុណ្ណាប្រាប់ប្រជាពលរដ្ឋខ្ញុំផង មានសយោទឹកមកដើមវិញ យោទឹកខាងក្រោមហ៎អូមើលយកទៅយោមកនេះអញ្ចឹងពេលភ្លៀងមកវាកលអាហ្នឹងវាវាហ្នឹងហើយយើមានទៅយោទៀតអាទៅយោប៉ុណ្ណឹងវាមិនបញ្ហាទេ បញ្ហាផុកឥឡូវ ផុកច្រើនទេ ផុកច្រើន បាទឥឡូវដាក់ក្រាសិតសក់អូលើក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 អែបទៅខាងនោះវិញទូកយើងអែប បាទ បានបាទកុំឲ្យឆ្ងាយពេកតែឆ្ងាយពេកអូមកបបាឲ្យពូ តតត អើអើទី1ទី1 ទៅ តាក់មកឯភក់មកឯ ទៅអើយ ច្រើនទេ តោះ ច្រើនអត់ ច្រើនអត់ច្រើន ច្រើនគៀម្ដងឡាន ច្រើនទេច្រើនទេ មកលង តណៅឯតណៅឯតណៅអា1 0អ1 1 1លើកទៅវិញចាំតិចចាំតិចអបងឲ្យលើកក្រាសិតសក់ឡើងវិញអានេះគេហៅថាអត់មានរៀនមហាវិទ្យាល័យអីណាអីណាសិក្សាទេក្តារពីរស្លឹកធ្វើក្រាសិតសក់មួយអូភក់ចេញពីក្នុងលូណែបងភ័ក្រអត់រៀន Master Degree អីណាអីស្អីបរិញ្ញាបត្រជាន់ខ្ពស់ខាងផ្នែកលូសម្រាប់ទេណាហើយក៏អត់មានមកសិក្សាវែងឆ្ងាយដែរកុំលើកពេកកុំលើកពេកមួយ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 មេអានឹងអាយដល់គួងស្រីថាលោកអាអូនលោកលោកចូលភក់ខាងក្នុងលោកអានេះមិនមែនលោកទេសិក្សាទៀតអឺហើយល្ងាចនេះចែកកគ្នាអើបាត់អើបាត់អើមួយទៀតមួយទៀតដល់ទេមិនចិត្តដល់ទេ ដល់ បានខាងលើអ្នកបើមកនិយាយមិនដឹងមិនបើសិតតែភក់សិតតែជ្រាំមកហ្នឹងគ្មានអីការងារណាពិបាកជាងការងារអញ្ចឹងទេតែយើងយើងខិតខំធ្វើជំនះអាពិបាកកាន់តែខ្លាំងធ្វើឲ្យកាន់តែខ្លាំងពិបាកកាន់តែខ្លាំងធ្វើកាន់តែខ្លាំងអើចេះឥឡូវយើងជឿបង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 បានហើយបងជួយឲ្យយោបល់ខ្ញុំមើលឥឡូវនៅសល់ប្រហែលយកឡានទឹករាប់បាញ់អាតយោនឹងមកហើយ បាទ ហើយបងឯងដាក់អាតយោបាញ់ទឹកហើយវាចូលទៅក្នុងតិចដើម្បីវាបុកពីក្រោមមកមកលើកមើលលើកមើលលើកមើលលើកបាញ់មួយមើលទៀតលើកទៀតលើកទៀតលើកឲ្យបាញ់ខ្លាំងមើលបាញ់ឲ្យលើមកនេះទឹកខ្លាមកនេះនេះទឹកខ្លាយើងមើលតែប៉ុណ្្នឹងដឹងហ៎ទឹកខ្លាមិនទឹកខ្លាមកមកមើលនេះឲ្យលាន់មកឲ្យមានកន្លែងស្អាតកន្លែងអីវិញលោកអើយលោកនេះបាយគេទឹកខ្លាមកគេទឹកខ្លា វាចេញពីផុកអាដប បាទនេះបាយគេមកអាគេពេលដែលយើងដាក់ទៅគេឃើញទឹកខ្លាមកភក់ចេញមកគេអាភក់នៅខាងក្រោមវាប៉ើងតាមហ្នឹងទប់ឲ្យជាប់ ដើរលេងផុងហ្នឹង ដើរលេងផុងហ៎ បាទ ណឃើញហ៎បាយឃើញហ៎ដើរលេងផុងហើយមើលដើរមកមុខតិចតិចមកបានហើយ កំពុងដើររួចចង់រួចទេ ឥឡូវដើរលេងអីហ៎ បាទ សុំបីតែខាងក្រោមគឺទុំលេងជាប់ដែរឥឡូវតទៀតថ្ងៃនេះថ្ងៃទី4ហើយថ្ងៃនេះបានឡានទឹកកាណាឌាស៊ីធីមកជួយអឺឥឡូវប្រជាពលរដ្ឋលោកចូលរួមហើយទាំងអ្នកមានទាំងអ្នកអីល្អល្អ ម្សិលមិញបានសេងហុកហេងឡានទឹកសេងហុកហេងថ្ងៃនេះបានឡានទឹកកាណាស៊ីធីពីរគ្រឿងយកមកលាងឲ្យស្អាតខ្ញុំចង់ឲ្យផ្លូវតួប្រូហ្នឹងឲ្យវាคล้ายទៅជាផ្លូវមួយដែលល្អនៅមុខផ្ទះយើងមួយកុំឲ្យឃើញតែសម្រាមឃើញតែអីងាប់ហើយឲ្យខួរក្បាលភ្លឺថ្លាភូមិឃុំយើងស្រុកយើងវាសប្បាយស្រុកយើងរៀបតែបន្តិចទៅសប្បាយស្អីរៀបចំទៅកុំយកអារឿងសៅបងមកដាក់លើគ្នាច្រើនពេកដាក់យកពីកណ្ដាលមកយកបាញ់យកពីកណ្ដាលមកទៅដាក់សាប៊ូលាងឲ្យស្អាតមើលតួប្រូណាធ្វើមិនបែកឲ្យអ្នកស្រុកតួប្រូសប្បាយចិត្តទីមើលមកមុខមកមុខមកមុខទាញទៅយកទាញទៅយកមកមុខអាឲ្យវាស្អាតនេះនេះមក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 បាត់សិនបាត់សិនលាងឲ្យទៅទាំងអស់ហ្មងទៅមុខទៀតមកមុខទៀតជើមកមុខទៅឡានឲ្យមកឲ្យឡានឲ្យមកដល់យើងធ្វើស្អាតទៅប្រជាពលរដ្ឋជីជួយសម្រួលផ្លូវចោមចៅមនុស្សកំណែនប្រជាពលរដ្ឋកាន់តែច្រើនអញ្ចឹងយើងត្រូវធ្វើផ្លូវទាំងអស់ឲ្យវាស្អាតដាក់សាប៊ូលាងមានអីស្អាតហ៎បងលាងខាងនោះអានេះខ្ញុំត្រូវធ្វើមួយសារទៀតអើបាត់ចោលទៅយើងធ្វើឲ្យស្អាតហើយស្អាតហើយប្រជាពលរដ្ឋនិយាយគ្នាហើយតែកក្រិចវាយអត់បានទេរៀនធ្វើឲ្យស្អាតមើលយូរយូរមនុស្សវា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 អែលវាខ្មាស់គេបោះសម្រាប់បោះអីទៅខ្មាស់គេកុំឲ្យកុំឲ្យកុំឲ្យខ្មាស់គេដល់កុំឲ្យបោះសម្រាប់ប៉ាងនេះដែរលាងស្អាតហើយធ្វើឲ្យលាងឲ្យស្អាតទៀតតែកន្លែងនេះដែលកក្រិចសិតតែសម្រាប់មើលបោះលាងឲ្យស្អាតកុំធ្វើអីឲ្យកក្រិចហើយបោះសម្រាប់ចូលបន្លាយខ្ញុំមានអីស្អាតទាំងអីណែដាក់មើលឡើងលើឲ្យស្អាតមើលព្រោះកន្លែងនេះល្ងាចងាយកម្មករប្រជាពលរដ្ឋរាប់ម៉ឺននាក់រាប់ម៉ឺននាក់ដែលត្រូវឆ្លងកាត់តាមហ្នឹងពេលដែលយើងធ្វើស្អាតទៅប្រជាពលរដ្ឋសប្បាយចិត្តជិះកាត់ចង់មើលប៉ាងលីដាដែរធ្វើស្អាតអត់